ើម្បីបើកស្ថានីយ៍ពីមុនគឺយើងមានស្ថានីយ៍ប្រេងឥន្ធនៈចាស់មួយបាទគឺរបៀបថាមុខចំនួនក្នុងស្រុកគឺមិនមែនជាស្ថានីយ៍ប្រេងឥន្ធនៈខ្នាតធំក៏ដូចជាអន្តរជាតិអីលេចធ្លោនោះទេអញ្ចឹងគឺខ្ញុំបានផ្ដល់យោបល់ជាមួយពួកខ្ញុំដើម្បីបើកស្ថានីយ៍ប្រេងអន្តរជាតិដែលយក brand តាក់ទងជាមួយនឹងក្រុមហ៊ុនប្រេង Total ដើម្បីបើកកែប្រែមុខមាត់ស្ថានីយ៍ប្រេងយើងឲ្យទៅខ្លះជាអន្តរជាតិតម្រាំតែខ្ញុំបញ្យលបញ្ចោះបញ្ចូលប្រាប់គាត់ណែនាំគាត់បញ្យលគាត់ពីគុណតម្លៃនិងគុណសម្បត្តិនៃការបើកនោះគឺប្រើរយៈពេលយូររហូតដល់ពេលនេះស្ថានីយ៍ទទួលបានភាពជោគជ័យរហូតខ្ញុំរកស៊ីគ្រឿងសម្អាងពេលនឹងពរិយាខ្ញុំទេបាទអ្នកខ្ញុំមិនសូវពរិយាខ្ញុំរកស៊ីគ្រឿងសម្អាងផ្ដាច់មុខមកពីប្រទេសថៃក៏ដូចជានាំមកពីប្រទេសកូរ៉េគឺការម៉ាត់គឺគាត់មិនគ្រប់ត្រួតសូម្បីមកទល់បច្ចុប្បន្នមុខជំនួយខ្ញុំ brand ខ្ញុំជាច្រើនគឺគាត់មិនដែរគ្រប់ត្រួតរាល់មុខជំនួយនៅខ្ញុំបើកសូម្បីតែបង្កើត sound club រឹតតែប្រឆាំងចដាច់ខាតមិនដែរគ្រប់ត្រួតឲ្យខ្ញុំបើក club នោះទេពីព្រោះឪពុកខ្ញុំមិនចេះផឹកស្រាមិនចេះជក់បារីមិនចេះលេងល្បែងមិនចេះដើរលេងយប់បាទឪពុកខ្ញុំហើយគាត់តែងតែបង្រៀនខ្ញុំឲ្យធ្វើជាមនុស្សឲ្យមានគុណធម៌សច្ចធម៌បាទអញ្ចឹងឪពុកខ្ញុំជារៀងរាល់ថ្ងៃគឺឲ្យតែពេលខ្ញុំទំនេរពីការងារក៏ដូចជាទំនេរពីការងារក៏ដូចជាទំនេរពីការជួបភ្ញៀវមិនមានការណាត់មានរវល់គឺខ្ញុំតែងតែកំដរឪពុករបស់ខ្ញុំញ៉ាំបាយជារៀងរាល់ថ្ងៃជារៀងរាល់ល្ងាចគឺកំដរឪពុកខ្ញុំញ៉ាំបាយអញ្ចឹងសូមបីខ្ញុំបង្កើត Facebook Page គាត់ហាមខ្ញុំទៀតមិនឲ្យខ្ញុំបង្កើតឲ្យខ្ញុំលុបទំព័រ Facebook Page ខ្ញុំចោលពួកមិញមកបងប្អូនអស់គ្នាពិចារណាមើលបាទឲ្យខ្ញុំលុបទំព័រ Facebook Page ខ្ញុំចោលដោយសារគាត់ថាអត់ប្រយោជន៍បាទនិយាយទៅធ្វើអីក៏យើងគាត់តែនៅគិតថាយើងជាកូនថ្មីនៅក្នុងកែវផ្នែករបស់គាត់ហើយគំនិតយើងផ្ដល់គំនិតចែករំលែកបច្ចេកមតិយោបល់សម្រាប់ធ្វើជំនួយឬគិតអ្វីមួយគឺគាត់មិនដែរគិតមិនដែរស្ដាប់មិនដែរយកទៅគិតបន្តិចថាអ្វីដែលកូនប្រុសបាននិយាយទើបតែថ្មីថ្មីនេះបាទពេលដែលខ្ញុំចាស់ទុំចាស់ជ្រៅហើយខ្ញុំក៏មកមានបញ្ហាជាច្រើនហើយក៏ឪពុកខ្ញុំម្នាក់ក៏ជាមនុស្សម្នាក់ដែលនៅពីក្រោយភាពជោគជ័យដ៏ធំរបស់ខ្ញុំគឺគាត់តែងតែលួចជួយលួចធ្វើការងារជាច្រើនពីក្រោយខ្នងរបស់ខ្ញុំដែលខ្ញុំបាទមិនដែរដឹងគាត់ត្បិតហើយគាត់តែងតែជ្រុំជ្រែងហើយតែងតែលើកទឹកចិត្តបាទតែងតែលើកទឹកចិត្តតែងតែជ្រុំជ្រែងតែងតែផ្ដល់កម្លាំងចិត្តប៉ុន្តែក៏មើលងាយខ្លាំងជាងការជ្រុំជ្រែងការផ្ដល់កម្លាំងចិត្តពីព្រោះខ្ញុំរៀនម្នាក់ដែរធ្វើអ្វីជួយចិត្តធ្វើតាមទំនងចិត្តខ្លួនឯងទាំងមុខជំនួយទាំងការងារឪពុកខ្ញុំតែងតែហៅខ្ញុំទៅរកស៊ីដីប៉ុន្តែការរកស៊ីដីពិតជាត្រឹមត្រូវពួកមីមកបងនោះអត់ខឹងទេបាទអត់ខឹងទេគឺគ្រាន់តែចង់និយាយលេងហើយចែករំលែកបទពិសោធន៍សម្រាប់ខ្លួនខ្ញុំហើយក៏ខ្ញុំជឿជាក់ថាពូមីងបងប្អូនទាំងអស់គ្នាក៏មានឪពុកអ្នកម្ដាយដូចគ្នាដែលតែងតែគិតបារម្ភថាយើងនៅតែក្មេងជានិច្ចប៉ុន្តែឪពុកខ្ញុំបានផ្ដល់អ្វីៗគ្រប់យ៉ាងដែលខ្ញុំមានសម្រាប់ពេលនេះប៉ុន្តែរាល់មុខជំនួយនិងអ្វីៗដែលមាននៅពេលនេះគឺខ្ញុំបង្កើតឡើងដោយខ្លួនឯងបាទគឺថាមានមិនដឹងថានិយាយពីណាទៅណាមានរឿងជាច្រើនដែលកើតឡើងឧទាហរណ៍អូខេឥឡូវនិយាយឲ្យលះ
និយាយអស់យេលះលះមកបាននិយាយកើតមកនិយាយរៀងស្កប់ស្កប់គិតចឹងទៅខ្លាចខោពុំមិញមកបងអស់នេះចឹងនិយាយលះមកឧទាហរណ៍ដូចខ្ញុំបើកការនាំចូលគ្រឿងសម្អាងពីក្រៅប្រទេសរយៈពេលឆ្នាំ2012ដែលខ្ញុំធ្វើការសិក្សាស្រាវជ្រាវនិងវាតម្លៃថាក្នុងមួយខែអាចរកប្រាក់ចំណូលបាន 10,000 ដុល្លារគាត់ថាស្អីគេរោស៊ីស្អីគេបើកហាងស្អីគេផ្ដាច់មុខផលិតផលចាយចាយតាមខែស្អីគេមួយខែចំណេញ 10,000 ដុល្លារគាត់អត់ជឿគាត់ថាគាត់មិនជឿហើយខ្ញុំក៏អត់មានបានតែជ័យដើមទុនគាត់ដែរគ្រាន់តែក្នុងនាមជាកូនគោរពឪពុកគឺយើងតែងតែចែករំលែកអ្វីដែលយើងកំពុងធ្វើហើយស្ដាប់យោបល់គាត់និងបទពិសោធន៍របស់គាត់គាត់អត់ជឿគាត់ប្រចាំថាស្អីគេណារូស៊ីស្អីគេមួយខែចំណេញ 10,000 ដុល្លារហើយបើកការសាំងស្អីគេគាត់នៅកែការសាំងយើងអត់មានម៉ាក់ទៅការសាំងមានម៉ាក់ណាការសាំងអត់ម៉ាក់ទៅការសាំងមានម៉ាក់ហើយកែពង្រីកហើយដាក់ពាក់ផ្លាក់គេហ្នឹងមួយខែចំណេញ 10,000 ដុល្លារដែរលក់ឡើងគុណនឹង2គុណនឹង3គាត់មិនជឿថាចំណេញដល់ប៉ុណ្្នឹងគឺគាត់មិនជឿបាទគឺថាមិនជឿគ្រប់យ៉ាងហើយការបើកក្លឹបក៏គាត់មិនជឿថាបើកក្លឹបទទួលភាពជោគជ័យគាត់ថាមិនល្អមិនគួរបើកគាត់មិនគ្រប់ត្រប្រឆាំងចរិតខាតការបើកបណ្ដាញសង្គម Facebook គុំនិយាយច្រើននិយាយច្រើនខុសច្រើនហើយចាំមើលហើយគាត់បាននិយាយមុននឹងខ្ញុំប៉ះឡានទៀតមុននឹងខ្ញុំប៉ះឡានដែលទុកទុកជិះបច្ច្រាស់មកបុកឡានខ្ញុំណាគាត់និយាយមុននឹងទៀតគាត់ចាំមើលកូនឯងនៅក្នុង Facebook ហ៎គេស្គាល់ច្រើនឃើញយ៉ាងចាំមើលគាត់បុកឡានគេចុកខ្សែដែរមែនគាត់បុកឡានគេចុកខ្សែដែរប៉ះទុកទុកគាត់និយាយខុសថាកុំឲ្យយើងបើកទៅបុកគេកុំឲ្យយើងស្រវឹងបើកបុកគេហើយបើយើងបើកត្រឹមត្រូវបើកគ្រប់ច្បាប់ឡានយើងគ្រប់ច្បាប់មានអីទៅចុកខ្សែថាចាំមើលទៅបុកឡានគេចុកខ្សែដែរមែនប៉ុន្តែហេងវិញគេជិះបច្ច្រាស់មកបុកយើងឲ្យចុកខ្សែពណ៌មានរឿងល្អហើយក៏មានជនអកតេមួយចំនួននិយាយទៀតថាការបុកឡានទុកទុកស្រវឹងស្រាជិះបច្ច្រាស់មកបុកឡានរបស់ខ្ញុំនៅក្នុងមុនពេលចូលឆ្នាំចិនណាមុនចូលឆ្នាំចិនហ្នឹងអូនទុកទុកបុកឡានមុនពេលចូលឆ្នាំចិនឆ្នាំហ្នឹងឆ្នាំទៅឆ្នាំទៅឆ្នាំហ្នឹងចាអត់ចាំដែរពួកមីងមកបងអស់នេះបាទមានទុកទុកជិះបច្ច្រាស់បុកឡាននេះបើមិនឆ្នាំហ្នឹងឆ្នាំទៅមុនថ្ងៃចូលឆ្នាំចិនមុនថ្ងៃសែនមួយថ្ងៃពីរថ្ងៃមានជនអកតេមួយចំនួនបាននិយាយថាខ្ញុំជួទុកទុកហ្នឹងបញ្ឆ្រាស់មកបុកឡានខ្ញុំដើម្បីល្បីតាក់ទាញការចាប់រោមខ្ញុំសួរថានោះមនុស្សណាម្នាក់ដែលមិនស្រឡាញ់ឡានមនុស្សណាម្នាក់ហើយខ្ញុំហ្នឹងគឺមនុស្សមហាស្រឡាញ់ឡានហើយបាទអ្នកណាមិនស្រឡាញ់ឡានអ្នកណាភ្លឺដល់ថ្នាក់ទៅជួទុកទុកជិះបញ្ឆ្រាស់មកបុកឡានខ្លួនឯងហើយសង្វឹងស្រាយ៉ាងជោគហើយរវាយខ្ញុំទៀតតើមានអ្នកណាបុគ្គលណាដែលភ្លឺបែបនេះដើម្បីល្បីខ្ញុំមកដែរចង់ល្បីទេចង់ប្រាប់ពូមីងបងប្អូនថាត្រង់ថ្ងៃអៀនណាទៅទីសាធារណៈម្ដងជួបពូមីងបងប្អូនម្ដងសំបីតែថ្ងៃមុនឲ្យកដោភ័ក្រយីខ្ញុំក៏ខ្ញុំអៀនដែរគឺថាអៀនខ្លាំងណាស់មនុស្សខ្ញុំនិយាយតាមត្រង់អាចនិយាយមកថាអាចជាមនុស្សអៀនបាទមិនទាន់អាចទទួលយកចង់និយាយថាអារម្មណ៍បែបនេះភ្លាមភ្លាមនោះទេបើពូមីងបងប្អូនអស់គ្នាជាខ្ញុំបានយល់ពីអារម្មណ៍របស់ខ្ញុំបាទអៀននៅអៀនច្រើនបាទអត់ទាន់បាត់អៀនណាហើយមានកូន1 2ទៀតបាត់អៀនហ្នឹងអញ្ចឹងលោកឪពុកខ្ញុំតែងតែស្ដីឲ្យតែងតែមើងងាយរស់មុខចំនួនរស់គំនន់ប៉ុន្តែអ្វីដែលខ្ញុំបានគិតធ្វើរស់មុខចំនួនរបស់ខ្ញុំមកទល់ពេលនេះគឺតែងតែទទួលបានភាពជោគជ័យមិនទាន់ដែរបរាជ័យនៅក្នុងមុខចំនួននៅក្នុងជីវិតមិនទាន់បានបរាជ័យនៅក្នុងជីវិតខ្ញុំមិនទាន់បានបរាជ័យនៅមុខចំនួនណាមួយនោះទេប៉ុន្តែក៏ពេលដែលខ្ញុំមានបញ្ហានៅក្នុងជីវិត
ក៏លោកឪពុកខ្ញុំជាមនុស្សម្នាក់ដែលខ្នះខ្នែងស្ដីឲ្យខ្ញុំឌៀលខ្ញុំថាឲ្យខ្ញុំប៉ុន្តែក៏ជាមនុស្សម្នាក់បរោះម្នាក់ដែលនៅពីក្រោយខ្នងទៅដោះស្រាយរាល់បញ្ហាទាំងអស់រហូតដល់ខ្ញុំហាមឪពុកខ្ញុំថាគុំទៅសុំទោសគេជាដាច់ខាតគុំទៅសុំទោសគេគុំចេញមុខជំនួសខ្ញុំបញ្ហារបស់ខ្ញុំកំហុសរបស់ខ្ញុំខ្ញុំទទួលខុសត្រូវនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំទទួលខុសត្រូវចំពោះតង្វើនិងរាល់សកម្មភាពរបស់ខ្ញុំបាទតង្វើនិងកំហុសរបស់ខ្ញុំខុសធ្ងន់ធ្ងរណាស់ខ្ញុំទទួលសូមលោកឪពុកនៅឲ្យស្ងៀមគុំទៅសុំទោសគេជាដាច់ខាតប៉ុន្តែគាត់មិនធ្វើបើដូចនេះបានទេគឺគាត់ទៅសុំទោសគេខ្ញុំមិនដែលចង់ឲ្យលោកឪពុកខ្ញុំទៅសុំទោសគេឬក៏ទៅសុំអង្វរករអ្នកណាម្នាក់នោះទេនៅក្នុងនាមជាកូនទោះមានបញ្ហាយ៉ាងណាកើតឡើងយើងជាអ្នកធ្វើយើងជាអ្នកទទួលចឹងមកពេលខ្លះប៉ុន្តែក៏មានចំណុចខ្លះដែលខ្ញុំចាញ់លោកឪពុករបស់ខ្ញុំពុកមីងបងប្អូនអ្នកនេះហើយក៏មានចំណុចខ្លះកត្តាខ្លះបញ្ហាខ្លះបាទអញ្ចឹងបញ្ហាមុខចំនួនគឺគប់មានកម្រិត2ផ្សេងគ្នាហើយខ្ញុំមកពុកខ្ញុំគឺបានភ្នោគ្នាបាទបានភ្នោគ្នាថាការជំរឿមុខចំនួនខ្ញុំតាជោគជ័យអត់ប៉ុន្តែមកទល់ពេលនេះគឺខ្ញុំមិនតែចាញ់លោកឪពុកខ្ញុំដដែលពុកមីងបងប្អូនអស់គ្នាចំណុចអ្វីដែលខ្ញុំថាចាញ់លោកឪពុកខ្ញុំគឺជាអ្នករកស៊ីដីបាទតែអ្នកតែងដីលក់ដីពុះដូលពុះលោដីលក់ចំណែកខ្ញុំគឺរកស៊ីរបបគុំហឺតនសម័យរកស៊ីរបៀប brand របៀបការនាំចូលរបៀប club របៀបអីចឹងរបៀបអីចឹងអញ្ចឹងឧទាហរណ៍ខ្ញុំយកលុយបាទមួយឧទាហរណ៍ថា 10,000 ដុល្លារទៅបង្កើតមុខចំនួនមួយហើយទន្ទឹមពេលហ្នឹងឪពុកខ្ញុំក៏បានយកលុយ 10,000 ដុល្លារទៅទិញដីហើយគាត់ភ្នាល់មកខ្ញុំចាំមើលថាលុយ 10,000 ដុល្លារដែលគាត់យកទៅទិញដីហ្នឹងនៅពេលហ្នឹងហើយមុខចំនួនរបស់ខ្ញុំបង្កើតហ្នឹងប្រហែលឆ្នាំក្រោយមកមួយឆ្នាំក៏វិញហ្នឹងមកសរុបលុយចំណូលប្រចាំខែជាមួយនឹងមុខរបស់ខ្ញុំដែលខ្ញុំអាចលក់តឲ្យទីផ្សារអន្តរជាតិដែលមានអ្នកទិញមកតាមមួយណាចំណេញជាងឪពុកខ្ញុំក៏ភ្នាល់អញ្ចឹងប៉ុន្តែខ្ញុំពិតជាចាញ់គាត់មែនឧទាហរណ៍ដូចខ្ញុំបើកក្លឹបកំសាន្តរបស់ខ្ញុំសាអង្គក្លឹបមកទៅពេលនេះបើកបានមួយឆ្នាំគត់ពុំមានបងៗអ្នកគ្នាតែយើងចាប់ដើមសាងសង់តាំងពីខែ2ខែ3យើងប្រើពេលសាងសង់អស់រយៈពេល6ខែសាងសង់ការដឹកគរការរៀបចំដើម្បីសូមច្បាប់អនុញ្ញាតទាំងអស់អញ្ចឹងរយៈពេលមកទល់ពេលនេះគឺមួយឆ្នាំ6ខែរយៈពេលតែមួយដែលគាត់យកលុយទៅទិញដីអញ្ចឹងពេលនេះត្បិតតែក្លឹបរបស់ខ្ញុំមានជនជាតិចិនបាទជាច្រើនក្រុមសូមទិញឲ្យចំណេញដើម្បីខ្ញុំលក់ក្លឹបរបស់ខ្ញុំហើយនឹងលុយចំណូលប្រចាំខែកន្លងមកលុយចំណូលប្រចាំខែកន្លងមកបូកចូលគ្នាទូទាត់ទៅហើយនឹងការហត់ដែលយើងត្រូវហត់ដែលយើងត្រូវធ្វើដែលយើងត្រូវរៀបចំដែលយើងត្រូវចំណាយពេលវេលាទៅមើលទៅគ្រប់គ្រងដើម្បីពង្រឹងបុគ្គលិកបញ្ហាច្រើនជាច្រើនបាទហើយសម្មាហើយដែលក្លឹបរបស់ខ្ញុំមិនដែលមានការមានបញ្ហាមានការវាយតប់ក៏ដូចជាមានការបាញ់បោះដូចក្លឹបដទៃអញ្ចឹងពិតជាសម្មាណាស់សម្រាប់ពួកខ្ញុំហើយក៏អរគុណអតិថិជនដែលតែគ្រប់គ្រងរហូតពលបច្ចុប្បន្នគាត់ថាមានភ្ញៀវពេញហោហៀនណែនជារៀងរាល់ថ្ងៃអញ្ចឹងសរុបប៉ុណ្ណឹងហើយមកដល់ពេលប៉ុន្តែបើក្លឹបមានហានិភ័យខ្ពស់បាទបើការទិញដីដូចជាអត់មានហានិភ័យគាត់ទិញដីគាត់ទុកចោល
យើងបាទគាត់មានហានិភ័យខ្ពស់ដូចក្លឹបមួយចំនួនធំពុំមានបងប្អូនអស់នេះបាទដឹងហើយបានឃើញច្រើនហើយដែលបានបិទខ្សែធនក្លឹបជាច្រើននៅក្នុងទីក្រុងភ្នំពេញបាទដែលរោគប្រកបមុខរបរនេះគឺមានហានិភ័យខ្ពស់ត្បិតតែចំណេញមិនតែមានហានិភ័យខ្ពស់ចឹងបោកទូទាត់លោតសាយដែលជន់ចិត្តអាចខ្ញុំចំណេញអូខេគេឲ្យខ្ញុំចំណេញគុណនឹង2នៃដើមដែលខ្ញុំវិនិយោគបច្ចុប្បន្នប៉ុន្តែខ្ញុំបានឈរគោចំហរបស់ខ្ញុំគឺខ្ញុំមិនលក់ជាដាច់ខាតដរាបណាពូមីងបងប្អូនទាំងអស់គ្នានៅតែបន្តគាំទ្រ Sound Club បាទហើយជាក្លឹបមួយដ៏ស្អាតស្អំបាទដោយស្អាតស្អំខ្ញុំហ៊ានយកកិត្តិយសខ្ញុំមកទនីក្លឹបមួយដ៏ស្អាតស្អំដោយមិនមានការប្រាស្រ័យគ្រឿងញៀនការសេពគ្រឿងញៀនក៏ដូចជាបញ្ហាផ្សេងផ្សេងបញ្ហាបេះឆាចាបញ្ហាផ្សេងផ្សេងបត់ល្មើសគ្រប់រូបភាពក្មេងក្រោមអាយុ18ឆ្នាំចូលឬថាបត់ល្មើសគ្រប់រូបភាពគឺថាមិនឲ្យមានចម្លែកខ្លាំងនៅក្នុងក្លឹបរបស់ខ្ញុំដល់រាប់ណាពូមីងបងប្អូនទាំងអស់គ្នានៅបន្តគាំទ្រខ្ញុំយកកិត្តិយសខ្ញុំមកទនីហើយឪពុកខ្ញុំបានយកលុយទៅទិញដីអញ្ចឹងគេឲ្យខ្ញុំចំណេញគុណនឹង2នៃដើមនៃវិនិយោគរបស់ខ្ញុំទៀតថាលុយម្ដុំចុះចំណេញគុណនឹង2ប៉ុន្តែឪពុករបស់ខ្ញុំគឺដីរបស់គាត់ទិញទុកដោយគាត់មិនបានហត់មិនបានទៅមើលមិនបានចំណាយកម្លាំងពេលវេលាហត់នឿយក៏ដូចជាទៅមើលថែក៏ដូចជាទៅផឹកបាទខ្ញុំអាហ្នឹងខ្ញុំមួយខែខ្ញុំទៅម្ដង2ដងឥឡូវអត់ស្អីទឹកញើងំដូចពីមុនមួយខែប្រហែលជា2ដង3ដងបាទជីភិកច្រើនមួយសប្ដាហ៍ម្ដងតែខ្ញុំភិកច្រើនលើធ្វើដំណើរទៅការទេសចរក្រៅប្រទេសអញ្ចឹងមួយខែប្រហែលជាទៅបាន2ដង3ដងក្នុងមួយខែតែប៉ុណ្ណោះពេលនេះអញ្ចឹងចំណាយពេលវេលាទៅមើលពេលវេលាគ្រប់គ្រងប្រជុំពង្រឹងសាងសង់ត្រូវមើលការសាងសង់ពីព្រោះមនុស្សខ្ញុំធ្វើអ្វីមួយលំអិតឲ្យម៉ត់ចត់ចេះធ្វើអ្វីមួយធ្វើអីឲ្យបានម៉ត់ចត់ដោយអ្វីយើងចង់បានគុណភាពទៀតចឹងយើងហត់ទាំងកម្លាំងកាយទាំងកម្លាំងចិត្តតែមើលណែនាំបុគ្គលិកគ្រប់គ្រងបុគ្គលិកបាទមិនមែនគ្រប់ពេលវេលាណាយើងបានចំណាយពេលក្នុងជីវិតយើងពីព្រោះពេលវេលាមានតម្លៃឲ្យពួកមីងបងប្អូនអស់ណាមួយថ្ងៃមានរយៈពេលតែ24ម៉ោងឯងបាទមួយថ្ងៃមានរយៈពេល24ម៉ោងសម្រាប់មនុស្សម្នាក់ម្នាក់ចឹងយើងបានចំណាយពេលវេលាមើលក្លឹបចុះសម្រាប់ឪពុកខ្ញុំគាត់បានទិញដីម្ដងគាត់ទុកចោលដីហ្នឹងឥឡូវតម្លៃឡើងគួរនឹង3នៃចំណាយទីផ្សាររយៈពេលតែមួយឆ្នាំកន្លះដូចគ្នាហើយខ្ញុំតែគុណនឹង2ឯងហើយមានហានិភ័យខ្ពស់អានេះខ្ញុំសំណាងដែលមានពូមីងបងប្អូនទាំងអស់គ្នាគ្រប់ត្រួតរបស់ខ្ញុំបាទក៏ដូចជាគ្រប់ត្រួតក្លឹបរបស់ខ្ញុំបាទបាទខាងខ្ញុំសំណាងដែលក្លឹបខ្ញុំទទួលបានភាពជោគជ័យមានការគ្រប់ត្រួតពីពូមីងបងប្អូនទាំងអស់គ្នាពីមជ្ឈដ្ឋានសង្គមទូទៅនិងជាពិសេសអ្នកនៅរាជធានីភ្នំពេញជាពិសេសយុវជនគឺមានការគ្រប់ត្រួតបានក្លឹបខ្ញុំទទួលបានភាពជោគជ័យតែមានក្លឹបជោគជ័យច្រើនមួយចំនួនធំគឺมันបានទទួលភាពជោគជ័យគឺបរាជ័យគឺលុយដែលដាក់ទៅម្ដងគឺថាដុតចោលតែម្ដងពុំមានបងប្អូនអត់ទេអញ្ចឹងត្រឡប់មកវិញត្រឡប់មកវិញខ្ញុំចង់ចែករំលែកពុំមានបងប្អូនអត់នេះឲ្យស្គាល់ពីឪពុករបស់ខ្ញុំហើយគាត់តស៊ូបាទឪពុកខ្ញុំគឺជាអ្នកក្រហើយពេលដែលខ្ញុំនៅក្មេងឪពុកខ្ញុំក៏ជាអ្នកក្រដែរទឹកខ្ញុំយល់ពីអារម្មណ៍អ្នកក្រយល់ពីភាពឈឺចាប់របស់អ្នកក្របាទមិនមែនដោយអ្នកខ្លះថាខ្ញុំនិយាយពាក្យពីមុនខ្លួនឯងក្រឪពុកខ្លួនឯងក្រប្រយ័ត្នដូចមកវាមិនមែនដូចមកពីព្រោះវាជាការពិតវាជាអតីតកាលរបស់ខ្ញុំបាទហើយបើសិនជាខ្ញុំអត់កំណើតដូចបុគ្គលដូចកូនអ្នកធំឬដូចជាកូនអ្នកមានកូនអ្នកធំមួយចំនួនដែលអត់កំណើតចង់ឪពុកលោកឯងឪពុកអ្នកឯងបន្សល់ទ្រព្យសម្បត្តិអំណាចយុសសក្តិប៉ុណ្ណាបើយើងខ្លួនឯងយើងគ្មានកំណើតទេគ្មានឆន្ទៈទេ
បាទគ្មានអាដាមកតេទេគ្មានទេពកសោទេគឺវាគង់តែវិនាសរលាយនោះទេដូចខ្ញុំរាល់ថ្ងៃខ្ញុំអត់លោតលន់ទេពុំមានបងប្អូនអត់មកមុំរស់មកមុំសុបាយខ្ញុំអត់លោតលន់ទេហើយកាន់តែមិនលោតលន់នៅលើទឹកភ្នែកនឹងការជួយចាប់របស់អ្នកតន្ត្រីហើយពួកខ្ញុំក៏បានបង្រៀនខ្ញុំច្រើនឧទាហរណ៍ដែលពួកខ្ញុំគាត់មានដីកាស៊ីណូគាត់ជាអ្នកវិនិយោគដីធ្លីយើងគាត់ឃើញថាដីកាស៊ីណូហ្នឹងមានឱកាសចំណេញយើងគាត់ទិញដីកាស៊ីណូហ្នឹងហើយគាត់បានសុំច្បាប់បើកាស៊ីណូបន្ទាប់មកគាត់បានជួលទៅឲ្យជនជាតិចិនហើយខ្ញុំនេះពីមុនប្រាប់ឲ្យពួកខ្ញុំហេតុអីយើងជួលឲ្យគេយើងមិនយកដីយើងឡៃសិនយើងអីផងយើងទាំងអស់ពេលដែលយើងជួលឲ្យគេគេរយៈពេល10ឆ្នាំជួលជនជាតិចិនដល់ណាយើងចេញដីចេញអញ្ញាប័ណ្ណចេញឡៃសិនកាស៊ីណូចិនគឺគេជួលដីយើងរយៈពេល10ឆ្នាំកក់លុយយើងរយៈពេល1ឆ្នាំហើយគេសាងសង់អគារលើនឹងយើងដល់រយៈពេល10ឆ្នាំខ្ញុំនិយាយប៉ុណ្ណាហេតុអីយើងមិនយកដីនឹងត្រឡប់មកវិញបាក់ដើម្បីអបរ៉េតដើម្បីគ្រប់គ្រងបង្កើតមុខរបរចំនួនកាស៊ីណូយើងពង្រីកមុខរបរយើងបន្ថែមនៅលើផ្នែកកាស៊ីណូអពុកខ្ញុំអត់ជាដាច់ខាត2ចំណុចទី1បើយើងយកដីពីគេមកវិញគេវិនិយោគមិនទាន់បានចំណេញតើគេឈឺចាស់ទេយើងដឹងថាយើងយកដីមកយើងមានសិទ្ធិក្នុងការយកដីវិញបើកង់ត្រា10ឆ្នាំប៉ុន្តែបើយើងយកដីដែលគេមានអាគារគេបានសាងសង់គេច្បាស់ជាឲ្យយើងទៅតាមកង់ត្រារបស់យើងតែតើឈឺចាប់ទេនៅលើកំណត់ទុករបស់គេឈឺចាប់នៅលើកំណត់ទុករបស់គេរបស់ជនជាតិចិនក្តីតើយើងឈឺចាប់តើគេឈឺចាប់ទេដែលយើងយករបស់តើយើងយករបស់គេមកយើងសប្បាយចិត្តទេតែយើងយកវិញត្បិតជាដីយើងកម្មសិទ្ធិរបស់យើងកង់ត្រារបស់យើងទាំងអស់យើងតើគេឈឺចាប់ទេតាអណិតគេទេទី1ចំណុចទី2ហាមខ្ញុំបាច់ខាត់ខ្ញុំបានសន្យាជាមួយពុករបស់ខ្ញុំហាមបាច់ខាត់ប្រកបរបរកាស៊ីណូដោយសារជាញើសឈាមរបស់ប្រជាពលរដ្ឋខ្មែរណាទោះកាស៊ីណូនៅព្រំដែនក៏មានប្រជាពលរដ្ឋខ្មែរចូលលេងដែរបាទទំបីនៅទីក្រុងព្រំពេញណាកាក៏មានប្រជាជនជាតិខ្មែរចូលលេងដែរគុំប្រកបមុខរបរកាស៊ីណូជាដាច់ខាត់គាត់ឲ្យខ្ញុំសន្យាជាមួយគាត់ហើយបាននាំខ្ញុំទៅសន្យាជាមួយលោកយាយរបស់ខ្ញុំទៀតដាច់ខាតក្នុងជីវិតខ្ញុំមិនឲ្យកូនចៅតកោដួងរស៊ីប្រកបមុខរបរកាស៊ីណូដោយសារលុយក្តៅបាទលុយក្តៅលុយញើសឈាមរបស់គេលុយក្តៅកាហាយរបស់គេយើងមិនគួរយកទេប៉ុន្តែឃើញឱកាសចំណេញយើងតែងដីទុកដើម្បីវិនិយោគដីដើម្បីជួលឲ្យគេបានប្រាក់កម្រៃតែប៉ុណ្ណឹងគេធ្វើអ្វីជារឿងរបស់គេឪពុកខ្ញុំឲ្យខ្ញុំសន្យានាំខ្ញុំទៅសន្យាមួយលោកជ័យខ្ញុំទៀតដាច់ខាត់មិនឲ្យរកស៊ីកាស៊ីណូនោះទេបាទកងត្រាដីគេកក់ដីយើងឧទាហរណ៍គេតែងដីគាត់គេកក់ដីយើងដល់ពេលវេលាដែលត្រូវស៊ីទៅយើងខ្មែរយើងណាត្រូវកាច់ដាច់លុយកក់ដែលយើងអាចមានសិទ្ធិស្របច្បាប់ទៅក្នុងការស៊ីលុយកក់គេវិញឪពុកខ្ញុំតែហៅគេមកយកលុយកក់គេវិញសួរថាត្រូវការពេលប៉ុន្មានរៀលគាត់ពជាឲ្យបើទេគឺគាត់មកយកលុយកក់វិញមកដល់ប៉ុណ្ណឹងគាត់ថាគាត់មិនចង់បានទេអ្វីដែលជាញើសឈាមរបស់គេបាទទាំងគ្រួសារខ្ញុំថារាល់ថ្ងៃគេថារស់ស៊ីប្រកបមុខចំនួនតាមសមាជិកវោហើយខ្ញុំក៏មិនមែនជាមនុស្សលុបលន់ឯដែរពូមីងបងប្អូនខ្ញុំធ្លាប់ជាមនុស្សលុបលន់ពីមុនប៉ុន្តែមិនមែនពេលនេះពេលនេះអ្វីបានមកដោយធម៌កើតមកបានដោយធម៌រស់នៅដោយធម៌ស្លាប់ទៅវិញដោយធម៌នេះគឺជាមោទនភាពនិងជាបានថាជាមោទនភាពនិងសប្បាយរីករាយបំផុតនៅក្នុងឆាកជីវិតបានថាពីមុនកាលនៅក្មេងយើងមានអារម្មណ៍មួយលុបលន់ប៉ុន្តែពេលនេះបន្ទាប់ពីមានបញ្ហាពូមីងបងប្អូនអ្នកនរគ្នាបានជួយ បាទរយុទ្ធធរជួយជ្រោមជ្រែង
គឺថាខ្ញុំមានការភ័យរហូតដល់កូនប្រុសរបស់ខ្ញុំឈឺទៀតគឺថាមានការកាន់តែមិនគិតដើម្បីផលប្រយោជន៍ខ្លួនឯងហើយមិនដឹងថាយកមកធ្វើអីសួរថាយកមកធ្វើអីបាទខ្ញុំអត់មានដេនៅកំពង់សោមទេបងបាទនេះគឺជាអ្វីដែលលោកឪពុកខ្ញុំបង្រៀនខ្ញុំចែករំលែកខ្ញុំហើយក៏តែងតែមើងងាយរាល់សកម្មភាពរាល់មុខចំនួនរបស់ខ្ញុំប៉ុន្តែការមើងងាយរបស់គាត់នៅក្នុងនៃលើកទឹកចិត្តឲ្យកូនរឹងមាំហើយមិនដែលបណ្ដោយកូនហើយមិនដែលបានខ្ចីលុយក្រុមគ្រួសារបង្កើតមុខចំនួនទេគឺថាបង្កើតលុយដោយខ្លួនឯងបាទចេះថានេះគឺជាការមើងងាយប៉ុន្តែជាការលើកទឹកចិត្តឲ្យកូនស្គាល់ពីតម្លៃនៃសង្គមឲ្យកូនស្គាល់ពីតម្លៃអ្វីដែលហៅថាតម្លៃមនុស្សអ្នកខ្លះគឺថាលោភលន់ប៉ុន្តែសម្រាប់ខ្ញុំក្រុមគ្រួសារខ្ញុំគឺខ្ញុំមិនលោភលន់ទេបាទសំបីបើកការលក់ខោអាវបើក brand ឯពួកខ្ញុំនាំចូលមិនមែនដើម្បីលុយប្រាក់ចំណេញប្រមាណទេពួកមិញបងប្អូននិយាយតាមត្រង់ប្រាក់ចំណេញប្រមាណថ្ងៃចាយមិនចង់គ្រប់ផងគឺបានពីការទិញដីបាទចំណេញពីការទិញដីលក់ដីបាទចឹងគាត់តែជាចំណងចំណូលចិត្តរបស់ភរិយាខ្ញុំដែលចង់នាំ brand ចូលចែករំលែកសម្ភារៈទំនើបល្អគុណភាពដែលល្អៗចែកដល់ពួកមិញបងប្អូនអរគ្នាចំណងចំណូលចិត្តគាត់ពេលមនុស្សយើងពេលខ្លះពួកមិញបងប្អូនបើស្រួលពេកដូចអត់មានអីធ្វើពេកអប់សក់វិញពេលខ្លះពួកមិញបងប្អូនខ្ញុំមានស្គាល់អ្នកខ្លះនៅផ្ទះហងៃអង្គុយតែមើលទូរទស្សន៍ដល់ម៉ោងហើយគ្នាផឹកដល់ពេលគាត់អប់សក់ពេកគាត់អត់ដឹងធ្វើអីវិញមានលុយច្រើនពេកចាយអត់អស់ទៀតតែអត់ពេលអត់មានមុខចំណូលអត់ដឹងធ្វើអីអត់ដឹងធ្វើអីអត់ដឹងត្រូវធ្វើអីអត់ដឹងមួយថ្ងៃដូចអង្គុយមើលទូរទស្សន៍លេងនៅ Facebook ផឹកដែលអត់មានកោដៅក្នុងជីវិតអត់មានន័យចាណាពេលខ្លះយើងមានការងារខ្លះមុខចំនួនខ្លះអ្វីអ្វីជាចំណងចិត្តយើងខ្លះបាទអញ្ចឹងបានជីវិតយើងមានន័យធ្វើបនខ្លះបាទអញ្ចឹងបានល្អត្រូវអត់ពុកមីងបងប្អូនអរគ្នាបាទអញ្ចឹងមនុស្សដែលមើលងាយខ្ញុំជាងគេក៏ជាមនុស្សដែលចង់ឲ្យខ្ញុំទទួលបានភាពជោគជ័យខ្លាំងជាងគេបាទឌួងវិបុលមិនមែនជាបងប្អូនបង្កើតរបស់ខ្ញុំទេបាទបាទចង់គូបញ្ជាក់ប៉ុណ្ណឹងបាទគាត់ជាមនុស្សអ្នករាប់អានគ្នាបាទតែមិនមែនជាបងប្អូនរបស់ខ្ញុំទេបាទអញ្ចឹងក៏សង្ឃឹមថាឪពុកខ្ញុំមើងងាយខ្ញុំពេលនេះខ្ញុំមើងងាយបងប្រុសរបស់ខ្ញុំឈ្មោះដួងឡងបន្តហើយខ្ញុំជឿជាក់ថាដួងឡងកំពុងតែមើលវីដេអូនេះអញ្ចឹងមិនមានការមើងងាយពីលោកឪពុករបស់ខ្ញុំមិនមានការស្ដីឲ្យការបន្ទោសការមិនអស់តម្លៃនៅកម្រិតយើងបានជាកម្លាំងចិត្តដ៏ខ្លាំងនៅក្នុងការប្រឹងប្រែងក្រោបចូលរហូតទទួលបានភាពជោគជ័យរហូតដល់ថ្ងៃនេះដល់ប៉ុណ្្នឹងហើយគាត់ថាយើងអត់តន់ជោគជ័យមិនបានអត់តន់ជោគជ័យក្នុងកែវភ្នែកគាត់គឺគាត់ចង់ឲ្យយើងប្រឹងបន្តទៀតបាទអញ្ចឹងការមើលងាយពីមនុស្សមួយចំនួនក៏ដូចជាសត្រូវរបស់យើងសត្រូវរបស់យើងពេលខ្លះក៏ជាអ្នកផ្ដល់កម្លាំងចិត្តដ៏ខ្លាំងសម្រាប់យើងខ្ញុំនិយាយមែនកាលណាយើងមិនមានសត្រូវមិនមានគូប្រជែងទេអត់មានប្រណាំងអត់មានកម្លាំងចិត្តនៅក្នុងការប្រណាំងប្រជែងពុកមីងបងប្អូនបើថាយើងអត់ប្រឹងអស់ពីកម្លាំងកាយចិត្តគេថាអត់មានគូប្រជែងតែពេលយើងមានគូប្រជែងគេថាយើងប្រឹងអស់ពីកម្លាំងកាយចិត្តចឹងថាសត្រូវដែលធំបំផុតក៏ជាកម្លាំងចិត្តដ៏ខ្លាំងបំផុតសម្រាប់យើងហើយមិត្តដែរមិត្តទូរយុះបាទគេហៅថាមិត្តទ្រុះមិត្តជុំវិញខ្លួនយើងក៏មិនប្រកាសថាជាអ្នកផ្ដល់កម្លាំងចិត្តឲ្យយើងដែរបាទអ្នកលើកជើងយើងបាទយើងចង់ចែករំលែកពួកមិញបងប្អូនអរគ្នាឲ្យយល់បាទហើយនេះហើយអញ្ចឹងការមើងងាយពីឪពុកខ្ញុំបានធ្វើឲ្យខ្ញុំខ្លាចជាមនុស្សម្នាក់ផ្សេងបុគ្គលមនុស្សម្នាក់ផ្សេង
ធ្វើរឿងជាច្រើនដើម្បីបង្ហាញពីទឹកចិត្តពីឆន្ទៈពីអារម្មណ៍របស់យើងបាទអញ្ចឹងដល់រដូវបុណ្យទានសង្ឃឹមថាពូមីងបងប្អូនអរគ្នាកុំភ្លេចទៅវត្តបាទដើម្បីនឹកដល់បាទញាតិការទាំង7សន្តានរបស់យើងដែលរងចាំបាទហើយពូមីងបងប្អូនអរគ្នាអូខេឆ្លៀតក្នុងឱកាសនេះគឺមានពេលក៏មានការចង់និយាយកុំអាតណាមានការចង់និយាយរឿងសំខាន់បាទអូខេឥឡូវខ្ញុំនិយាយពីបញ្ហារឿងសំខាន់បនជុំបិណ្ឌ